ីអ្នកប្នាក់ចោការផ្សងព្រេងរបស់អ្នកយ៉ាងមិនដែរហើយខ្ញុំឈ្មោះឡៃឡាសូមស្វាគមន៍មកកាន់ស្រុកកំណើតរបស់ខ្ញុំអ៊ីរីសូនៅក្នុងសាច់រឿងថ្មីនេះអ្នកនឹងជួបច្បាស់អំពីរឿងរ៉ាវវីរភាពនិងលក្ខណៈវប្បធម៌របស់អ៊ីរីសូនានាឥឡូវនេះខ្ញុំសូមបង្ហាញអ្នកជុំវិញទីក្រុងដ៏អស្ចារ្យនេះជាកិច្ចដំបងរបស់យើងនេះគឺជាតំបន់ពាណិជ្ជកម្មដ៏ធំបំផុតនៅក្នុងទីក្រុងបើសិនជាអ្នកចង់បានការកំសាន្តឬអាហារឆ្ងាញ់ឆ្ងាញ់អាចរកបាននៅទីនេះអ្នកអាចមកទីនេះបានតាមទូកពីកំពង់ផែឬតាមរថភ្លើងពីស្ថានីយ៍កណ្ដាលបន្ទាប់ពីសប្បាយពេញមួយថ្ងៃអ្នកអាចសម្រាកនៅក្នុងតំបន់លំនៅស្ថានីយ៍បានវាបែងចែកទៅជា2តំបន់ដែលអ្នកប្រាជ្ញភាគច្រើនជាបរទេសរស់នៅឯភាគអាគ្នេយ៍នៅទីនោះប៉ុន្តែប្រសិនបើអ្នកចង់ឃើញប្របីនេះប្រចាំ EOD Show អ្នកគួរតែទៅមើលឯភាគពីយុទ្ធដែលអ្នកស្រុកដើមរស់នៅហើយទីនេះវិញគឺជា Enlightenment Plaza ដែលជាមជ្ឈមណ្ឌលដ៏សំខាន់មួយដែលអ្នកប្រាជ្ញមកចែករំលែកគំនិតនិងជជែកពិភាក្សាឥឡូវសូមទៅមើលខាងនោះវិញនោះគឺជាបេះដូងនៃ EOD Show ដែលជាការស្វែងរកពេញមួយជីវិតរបស់អ្នកប្រាជ្ញទាំងអស់ហៅថាវិមានចំណេះដឹងរចនាសម្ព័ន្ធដ៏មហស្ចារ្យនេះគឺជាលំយោនៃចំណេះដឹងសាកលនៃប្រាជ្ញាដែលជាប្រភពនៃសេរីភាពនៅចុងខាងលើមានកន្លែងសង្កេតមើលផ្កាយដែលមានការចាត់ដោតទំនើបបំផុតនៅទីក្រុង EOD Show អ្នកអាចរកផ្កាយទាំងអស់នៅលើមេឃពីទីនេះបានព្រះអើយភ្លេចអីឆឹងថានេះជាថ្ងៃដំបូងដែលត្រូវជ្រើសរើស EOD Show ដែលចូលថ្មីខ្ញុំគិតថាអស់ហើយសម្រាប់ការបង្ហាញស្វាគមន៍អ្នកទាំងអស់គ្នាចូលមកកាន់ហ្គេមនេះដែលមានមេតិកាអស្ចារ្យជាច្រើនកំពុងរង់ចាំ Next គឺសម្រាប់អ្នកចូលទៅកាន់ MLBB សម្រាប់ការភ្ញាក់ផ្អើលបន្ថែមទៀត